លំអូនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសូមប្រុងប្រយ័ត្នកុំឲ្យវាចឹកឲ្យសោះបើឃើញពស់ទាំង 4 ប្រភេទនេះព្រោះវាសាហាវណាស់ប្រភពហ្វេសប៊ុកអំបោពស់ក្រៃទាំង 4 ប្រភេទនេះគ្រោះថ្នាក់បំផុតនៅស្រុកខ្មែរវាជាស្ដេចពស់សូមបីជញ្ជាំងប្រាសាទក៏ចរឹង រូបរាងវាដែរព្រោះថាបើសិនជាវាចឹកហើយវាតាមតរោកមើលមនុស្សដែលវាបានចឹកដល់ផ្ទះថាតើស្លាប់ហើយឬនៅសូមបីតែពស់ថ្លាន់ទម្ងន់100គីឡូក៏វាចឹកងាប់ដែរដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នជាពិសេសខែភ្លៀងធ្លាក់កន្លែងដែលមានស្មៅដុះច្រើនដូច្នេះហើយសូមបងប្អូនប្រជាពលរដ្ឋនៅតាមតំបន់ ស្រុកស្រែចំការនិងតាមទីជនបទសូមបង្កើនការប្រុងប្រយ័ត្នឲ្យមែនទែនជៀសវាងជួបហេតុការណ៍ដែលមិនគួរឲ្យកើតឡើងបានចាពស់ទាំង 4 ប្រភេទនេះគឺពិតជាសាហាវខ្លាំងមែនទែនដោយសារតែពឹសវាសាហាវអ្វីដែលពិសេសនោះពេលដែលវាចឹកមនុស្សណាហើយវានឹងតាមមើលទៅដល់ផ្ទះថាតើស្លាប់ហើយឬនៅពិតជាមិនគួរឲ្យជឿនោះទេ ហើយម្យ៉ាងវិញទៀតវាសាហាវពេកដល់ថ្នាក់រូបរាងរបស់ពស់មួយប្រភេទនេះត្រូវបានបុព្វបុរសខ្មែរយើងចារឹករូបនេះនៅជញ្ជាំងប្រាសាទដើម្បីឲ្យក្មេងៗជំនាន់ក្រោយបានឃើញហើយចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះពស់ទាំង 4 ប្រភេទនេះគឺកម្រនឹងឃើញមែនទែនស្មានថាគឺជាប្រភេទអំបោពស់ប្រទេសគេ ប៉ុន្តែនៅប្រទេសកម្ពុជាយើងក៏មានដែរដូច្នេះសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លាយៗជាបន្តទៀតសូមអរគុណសូមគោរពលា